យើងវិញចឹងហាក់ទៀតនោះអ្នកបោតអសាអ្នកវគ្គតអរហតសម្មាសម្ពុទ្ធំសនៈមោបសតិវគ្គតអរហតសម្មាសម្ពុទ្ធំសនៈមោតំសតិវគ្គតអរហតសម្មាសម្ពុទ្ធំសនៈបាបត្រការណាដល់មានសឡាយបាបត្រការណាដល់មានសឡាយយើងខ្ញុំប្រការណាទាំងឡាយយើងខ្ញុំប្រការណាទាំងឡាយបានតតៃនៅបានតតៃនៅអត់ទៅសក់ផតនេះសក់ទៅសក់ផតនេះមានបងអែមនឹងចំអាតជាដើមមានបងអែមនឹងចំអាតជាដើមបានប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌ហើយយើងខ្ញុំប្រការណាទាំងឡាយខ្ញុំប្រការណាទាំងឡាយសូមទៅចំពោះទៅសូមទៅចំពោះទៅអ្នកស្រីថេងសារមអ្នកស្រីថេងសារមដល់បានមរណកាលដល់បានមរណកាលកន្លងទៅហើយកន្លងទៅហើយគម្រប់100ថ្ងៃនៅថ្ងៃនេះគម្រប់100ថ្ងៃនៅថ្ងៃនេះហើយយើងខ្ញុំប្រការណាទាំងឡាយខ្ញុំប្រការណាទាំងឡាយសូមអរចូលមកសូមអរចូលមកវេប្រកេតអរវេប្រកេតអរប្រការណាតមានសិលប្រការណាតមានសិលសូមប្រការណាតទួលយកសូមប្រការណាតទួលនៅអតិសៈផតនេះនៅអតិសៈផតនេះព្រមទាំងបរិខាព្រមទាំងបរិខាដើម្បីជាប្រយោជន៍ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដល់អ្នកស្រីថេងសរមដល់អ្នកស្រីថេងសរមបានអ្នកស្រីថេងសរមដល់អ្នកស្រីថេងសរមបានតទួលនៅបានតទួលនៅអតិសៈផតនេះអតិសៈផតនេះព្រមទាំងបរិខាព្រមទាំងបរិខាសូមសង្កលថាសូមសង្កលថាដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមឲ្យរួចម្ដងសូមឲ្យរួចម្ដងចាទុកទោសចាទុកទោសវិរិយទាំងពួងវិរិយទាំងពួងសូមបានប្រកបនៅសូមបានប្រកបនៅសម្បត្តិទាំងឡាយ៣ប្រការសម្បត្តិទាំងឡាយ៣ប្រការគឺសម្បត្តិមនុស្ស1គឺសម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1តាមសំគួរតាមសំគួរសេចក្តីប្រាថ្នាសេចក្តីប្រាថ្នារបស់អ្នកស្រីចោះរបស់អ្នកស្រីចោះដោយអំណាចផលានិសង្ឃដោយអំណាចផលានិសង្ឃអរហោជូនតើអរជូនតើមន្តាចោមអវរៈពីដងផងអវរៈពីដងផងអវរៈបីដងផងអវរៈបីដងផងសាធុសាធុសាធុអូខេទាំងអស់ទាំងពីរណាអរផលទូទាំងអស់អូខេoffer everything to the moms. Be kind and offer the food and everything you have here to the moms. Offer the food to the moms, okay? Okay, please do together, okay? One, two, three. កូនសាប់ហើយបានចាដាក់បានចេញនិយាយខ្មែរអង់គ្លេសអត់ច្បាស់អង់គ្លេសចេះតើពូមីមីអត់កូននិយាយខ្មែរឡើងរលអឺបានអត់តែបានព្រួយអត់ចេះមានតែចៅចៅអត់ចេះបានយ៉ាងនេះចេះតែអត់ចេះកូនចេះខ្មែរទាំងអស់កូន